Radio Free Asia. ក្រុមគ្រូពេទ្យនៃមន្ទីរពេទ្យបង្អែករាជធានីភ្នំពេញនៅក្នុងខណ្ឌ7មករាក្រុងភ្នំពេញប្រមាណជា100នាក់បាននាំគ្នាលើកបដាតវ៉ានៅមុខមន្ទីរពេទ្យនៅថ្ងៃទី25ខែកុម្ភៈឆ្នាំ2014ការតវ៉ានេះគឺដើម្បីប្រឆាំងចំពោះការបណ្តេញឲ្យរុះរើការិយាល័យធ្វើការចេញដោយសារតែអាគារមន្ទីរពេទ្យចាស់ហើយត្រូវថ្នាក់លើលក់ទៅឲ្យឯកជនលោកគ្រូពេទ្យទាំងនោះបានអះអាងថាពួកគាត់ត្រូវបានមេបង្ខំឲ្យរើការិយាល័យទៅធ្វើការផ្នែកខាងក្រៅនៃអាគារមន្ទីរពេទ្យជំនួសវិញតែពួកគាត់មិនព្រមព្រោះកន្លែងថ្មីតូចចង្អៀតហើយមិនសមជាកន្លែងធ្វើការរបស់មន្ទីរពេទ្យមន្ទីរពេទ្យនេះមានផ្នែកច្រើនណាស់ហើយយកទៅដាក់នៅក្នុងផ្នែកទាំងអស់នោះអត់គ្រប់ទេគឺអាគារមួយទូចអញ្ចឹងកូនដៅរបស់យើងគឺសូមអត់ចង់ឲ្យគេលក់មន្ទីរពេទ្យទេចង់ឲ្យរក្សាមន្ទីរពេទ្យនៅដដែលការតវ៉ារបស់ក្រុមគ្រូពេទ្យបានធ្វើឲ្យផ្អើលដល់អ្នកជំងឺដែលនៅសម្រាប់ព្យាបាលនិងមកសម្រាលបុត្រនៅក្នុងមន្ទីរពេទ្យនោះផងហើយពួកគាត់បានអំពាវនាវសុំកុំឲ្យមានការដោះដូរទីតាំងនោះដែរការលោកអាគីបដូរទីតាំងនោះគឺផ្ទុយសេចក្តីប្រកាសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីខែកញ្ញាឆ្នាំ2007ឲ្យរក្សាទីតាំងសាលារៀនមណ្ឌលសុខភាពមន្ទីរពេទ្យគ្រប់កម្រិតឲ្យបានគង់វង្សដោយពុំត្រូវឲ្យមានការដោះដូរទីតាំងនោះជាដាច់ខាតលោកសុកសុគន្ធប្រធានមន្ទីរសុខាភិបាលរាជធានីភ្នំពេញបានថ្លែងថាអាគារពេទ្យសម្ភពក្រុងនេះគឺចាស់ទ្រុឌទ្រោមហើយត្រូវចំណាយប្រាក់ជួសជុលជារៀងរាល់ឆ្នាំម្យ៉ាងទៀតរដ្ឋបានចំណាយធនធានច្រើនលើអាគារខាងមុខនិងអាគារខាងក្រោយដូច្នេះហើយទើបរកអ្នកវិនិយោគឲ្យធ្វើអាគារនៅខាងក្រោយជុំគ្នានិងត្រឹមត្រូវតាមស្តង់ដារផងហើយបញ្ហាលើកន្លែងនេះដោយសារអគិភ័យនឹងយើងផ្ទុះទុស្សេពីរដងហើយចំពោះថវិកាយើងដែលជួសជុលសប្តាហ៍ថ្ងៃនោះរាល់ឆ្នាំដែលយើងធ្វើការជួលជុលចំណាយថវិការដ្ឋច្រើនពេកយើងលើកផែនការជួសជុលដដែលដដែលហើយវានៅតែបញ្ហានឹងតែកើតឡើងដដែលទៀតណានេះម្យ៉ាងទៀតចំពោះបញ្ហាភ្លើងមុខយើងឃើញថាការចតរបស់ប្រជាពលរដ្ឋចតឡានចតម៉ូតូឥឡូវបច្ចុប្បន្ននៅរាជធានីភ្នំពេញយើងឃើញថាការស្ទះចរាចរណ៍នឹងច្រើនណាណាដូច្នេះបើស្ជនយើងប្រើប្រាស់នៅសេវាខាងមុខច្រើនពេកហើយបញ្ហាមួយទៀតបញ្ហាចរាចរណ៍ណាធ្វើឲ្យវាកកស្ទះនៅខាងមុខអគារនឹងក៏ច្រើនដែរក្រុមគ្រូពេទ្យបានព្រួយបារម្ភខ្លាចការរើអគារមន្ទីរពេទ្យសម្ភពក្រុងនេះដូចជាមន្ទីរពេទ្យបង្អែកចំការមនដែលក្រុមគ្រូពេទ្យមិនបានចូលធ្វើការនៅកន្លែងដើមវិញនោះក្រុមគ្រូពេទ្យបានថ្លែងថាពួកគាត់ព្រមរើការិយាល័យចេញលុះត្រាតែអគារថ្មីសម្រាប់ចំនួននោះសាងសង់រួចហើយបើពុំដូច្នោះទេពួកគាត់នឹងនៅតស៊ូតវ៉ាលុះដំណាក់កាលចុងក្រោយខ្ញុំមុំសុផុនវិទ្យុអាស៊ីសេរីក្រុងភ្នំពេញ